Chê năng ạ rực ngày trăng quá chê ấy ai anh ấy chọp cô ọt hơ đây đi chọp cô mình hơ ấy cô mình hơ đây bốn đong á nè mưa bốn đong thì bị chung chạ lần quay bốn lần súng hay rõm quật cho mò lực thì bốn chọp đấy chào mừng múc mấy vì lo mấy anh đang ngồi chơi ơi mà bực nè mưa bực chắc à
និយាយវាឡើងលើសុំវៃធ្នាក់លើអូវៃពាត់ដូចស្អីបាត់ជាប់វាសុំតែទៅហើយដេញឡើង4ដងហើយដេញទៅធ្នាក់ធ្វើមួយម៉ាត់មកដល់វិញពឹបបរទៀតវៃហើយវៃហើយអានេះបើអត់ចុងបើអត់សុំហីវៃធ្នាក់ឈួតនេះកាចណានេះចឹកហើយចឹកវ៉េនេះជេវៃវ៉េនេះជេក្របទី1អានេះជេមកព្រឹកហើយគ្មានដល់លោកទេថ្ងៃនេះវាស្ងាត់ឈឹងបើមកដល់ដាក់មកទួលនឹងចោលនឹងមកហើយមកវាណាទេ3 4តែគេចុះវាដេញគេចុះវាដេញនៅតែវានឹងតែបានសម្រាប់ឯនេះដើរចុះមកនឹងគ្មានបោះនេះចុះមកដើរជាប់បណ្ដោយនេះអានេះធ្វើធ្វើឡើងលេងធ្វើទៀតនេះហត់មិនដែរមកព្រឹកហើយកំពូចេះជាប់នៅលើជាប់លើលើគង់លើ